រំងងកណ្ដាលស្រីមកមូលដូចខែគិញតែមុខស្រីរំងងកណ្ដាលស្រីមកមូលដូចខែគិញតែមុខស្រីអាហារាភវន្តាំងបរិសំមេយំអូនអើយចាបងនាំអានឯងមកលេងសាច់ញាតិហើយនឹងដូចជានៅស្រុកកណើតបោះបងអូខេគឺនៅក្នុងខេត្តព្រះវិហារហើយនេះហាងហាងអីគេហាងកាទៀវបោះពូបងមីងបងឈ្មោះអីគេចុះអត់ចេះអានទេអីមួយថ្ងៃបច្ចៈតិចមកនេះអសអត់ចេះអានអត់អូនខ្វាក់មាន់មើលឃើញលៀនចិនដាលោកកាទៀវនៅផ្សារខេត្តព្រះវិហារហើយមានលក់បាយពេលព្រឹកកាទៀវម្រះនេះបបសកាទៀវទូកបែបខ្មែរយើងអញ្ចឹងទៅមកនោះបងប្អូនបងខាងក្នុងច្រើនណាចូលមកបងស្គាល់ផងនេះនេះពូបងម្ចាស់ហាងញៀវសួរពូចាមកហាពុភៈញៀវសួរពុភៈចាអូននេះសួរអ៊ំពូមីងបងអូនចាញៀវសួរអ៊ំនេះបងអូនថ្លៃបងសួស្ដីបងចាញៀវសួរញៀវសួរយាយបងយាយបងនេះម៉ាក់យាយបងណាអូណាក់ណាស់ណាក់ណាស់ណាក់ណាស់ម៉ាក់យាយស្គាល់ម៉ាក់យាយអត់សួរម៉ាក់យាយបងអូនេះអ៊ំប្រុសអ៊ំស្រីបងអូនសួរអ៊ំជើងរៀបសួរនេះអូនឯងបងបងបងស្រីរបស់ម៉ាក់បងដែលនាំទៅជួបថ្ងៃមុននៅតាខ្មៅហ៎បងបកើតបងបកើតអូជំរាបសួរអ៊ំមិនដែរស្អាតស្អាតទេបញ្ចិតអីដែរបញ្ចិតអ៊ំបញ្ចិតស្ដោកយ៉ាងទៅពេលមើលក្រៅស្អាតស្អាតអ៊ំអីនោះនោះបងចដូនមួយបងអាមួយទូចនោះអូសុស្ដីអូនញ៉ែហើយនេះមីងបងមីងជំរាបបាទធ្វើជាម្ចាស់ហាងមិញហ៎ហើយនេះពស់ធំអូនបានភ្លោះទៀតបងគិតថាបើសិនជាបងបានអូនណែបងចង់បានភ្លោះហើយចឹងដែរអូនឯងមានដាក់ភ្លោះឲ្យបងអត់អូនមានអត់មើលមាន14ភ្លោះហ៎បងដាក់ផ្លាច់នេះ4ភ្លោះហ៎ភ្លោះអូនណាឥឡូវអណៃល្មមទុកចិត្តបងហើយម៉ាក់ប៉ាបងក៏បងនាំជួបឥឡូវនេះមកដល់អ៊ំពូមីងបងទៀតនៅស្រុកកណើតអណៃល្មមណាល្មមទុកចិត្តស្រឡាញ់បងហើយកុំឲ្យរបៀបថាស្រឡាញ់ស្ទើស្រឡាញ់មិនស្រឡាញ់ស្ទើមិនស្រឡាញ់ទៅឥឡូវយាយអើយមិនដែរយាយចៅខ្ញុំរកបានចៅប្រសាមកឲ្យយាយមើលហើយមិនដែរពេញចិត្តយាយពេញចិត្តតើចាទាំងអស់ឥឡូវសួរនាំអីធ្វើសម្លេងប្រុសសម្លេងស្រីចាឲ្យស្រឡាញ់ហ្នឹងវិញចៅយាយយាយបានចៅប្រសាស្អាតមែនទែនយាយពេញចិត្តដូចអង្គុនចិត្តដូចលេងប្រុសយាយស្អប់ជំរាបសួរម៉ាក់យាយបាទម៉ាក់យាយយាយដល់ពេលសម្លេងប្រុសអញ្ចឹងមានអីមិនតែអាចមានកូនថ្ងៃក្រោយរឿងមានកូនមានដឹងទេសាច់ខ្លួនឯងតែលោកពូអើយឯងទៅយាយមិនដឹងទេមើលចិត្តតចិត្តតគិតថាមិនដែរចាមានកូនណាថ្ងៃក្រោយនេះមួយអូននេះមួយអូននេះហ៎អានេះសាច់ឬពីរនេះគ្នាឯងទៅអញ្ចឹងហ៎អូអញ្ចឹងចាខ្ញុំចង់និយាយបើណាអូនឡើងគិតថាមិនដែរបងខ្លែងឯងម្នាក់នេះអឺនិយាយរួមទៅមើលតាមអឺផេចបងគាត់តែមើលទៅនិយាយថាពេញចិត្តស្ដោកតែស្ដោកហើយមកឃើញក្រៅទៀតថាតលងលងនៅសម្រាប់តែអ្វីដែលសំខាន់ណាអឺមកខ្ញុំគ្រាន់តែលឺថាបងឯងពីរនាក់មកដល់ព្រះវិហារភ្លាមណាខ្ញុំចង់ឲ្យបងពីរនាក់បញ្ចេញសមត្ថភាពជាពិសេសបងភៀងចង់ឲ្យគាត់ច្រៀងបកស្រាយបទចម្រៀងអឺសិតមានស្រីផងហើយប្រុសផងព្រោះយើងចង់ឃើញនៅក្រៃអូយហៀងហើយចាំតិចទៀតច្រៀងឲ្យអ៊ំពីបងស្លាប់បានអត់អូខេបានអូអូខេល្អណាស់ប្រហែលឲ្យឃើញឈឺហ្នឹងហើយបែមើលមើលមើលឥឡូវមើលទៅឈ្មោះឥឡូវមិនដែរពេញចិត្តអត់បាញ់កាន់ម៉ៃបើនិយាយពីពេញចិត្តពេញជាខ្លាំងមកគួយខ្លាំងមកចាំបើថាក្មួយថ្ងៃណាចូលរោងការគូចង់ដែរច្រើនច្រើនមកណាច្រើនច្រើនកុំច្រើនពេកពូថាមួយលានដុល្លារឲ្យបានអីបើថាក្មួយអូខេចាហ្នឹងហើយពូពេញចិត្តមែនតើហើយសុបាយចិត្តតែបានក្មួយរត់គាត់បានអត់ឯងហ្នឹងណាចូលបញ្ចូលហ្នឹងបាទក្មួយព្រោះតែកណ្ដាលជាគ្នាខ្ញុំណែនាំហៀងហីបងប្រាប់បងឯងណាចាពីបងនៅក្មេងៗម៉ាក់នៅពេញម៉ាក់នៅពេញទៅបាក់បងយកបងមកផ្ញើមួយអ៊ំមួយយាយនឹងឯងនេះអ៊ំបងតែអ្នកក្រុមចាំបងចានៅជាមួយអ៊ំហើយពីមុននេះនៅប្រកបគាត់ទៅទូចប្រហែលឆ្នាំហ៎តែអ៊ំនេះអត់អូនចាលឺកុំខ្លាចបងហ៎ស្រឡាញ់ហ្នឹងណាស្រឡាញ់ពេកហ្នឹងឯង
Lành bệnh mất hả? Chẳng chụp. Ông ấy, anh ấy ông giấy bông, mệt đau ông. Mùi mệt trong kết cụ xe lãnh kia mình tên. Ông thọ bật khơi tạp phê cho ông tạp tạp lắm hồn. Thực khơi mùi ông chôn mơ tăng việc nông TikTok, tăng việc nông Facebook. Cứ thả khơi mùi xa bởi tên. Hãy cứ thả pinh chất mà. Pinh chất mơ hả? Vì muốn cái thằng lên sai là lấy muốn mang tật khui lên sai là lấy cần một tên ông bình chất là lấy tên á cha ông khơi khmui cha thưa sầm đánh pro sầm đánh sai chơi riêng một ấy cha thà bậc cai một tên khmui chẳng ông bình chất cha ông bình chất ông bình chất ông bình chất chẳng đáp sầm riêng khmui phượt sầm đánh sai ចាំនៅសម្លេងប្រុសសម្លេងប្រុសចូលគ្នាមិនចូលគ្នាណាមិនចូលគ្នាឆ្លងឆ្លើយក៏បានមួយៗក៏បានជាបាត់បុរាណមួយក៏បាត់សម័យបាត់បុរាណតែបើចាស់ចាស់ចូលចិត្តបុរាណទេបុរាណមួយសម័យមួយទៅមួយចាស់អីទៅណាទៅជិះទៅចាស់ដៃទៅអ៊ំមកបាត់យកតាមរយហីណាអឡូវអូនអនឯងមានបងតាប់បងតាប់គាត់ចេះច្រៀងដែរចាឥឡូវបងអូគាត់មកច្រៀងជាមួយអនឯងណាអូខេ អូនឯងមួយមិនស្រួលតើរួចមិនគាត់ទេសំឡេងខ្លាំងណាព្រោះណាចាខ្ញុំតោះរួចតែព្រោះខ្ញុំមិនមែនស្រីហ្មងគេអឺហឹមដាក់ផ្លែលើខ្ញុំកាត់មកគេនេះខ្ញុំកាត់ដាក់មកបត់ជាមួយនឹងហៀងមែន1 2 3ច្រៀង រំវងកណ្ដាលស្រែមកមូលដូចគេគិញតែមុខស្រីខ្លួនបងអាក្រក់អូនមិនចង់រំអីរំគៀមួយស្រីទំនងយ៉ាងណាមិនអីទេបងយូយូរំម្ដងមិនអោយគាត់ដឹងមិនអីទេបងយូយូរំម្ដងមិនអោយគាត់ដឹងដៃក្មេងបងមិនថាអីទេប្រពន្ធបងជេដឹងបងដឹងគុករវងថ្ងៃរៀងត្រឡប់មកទៀងប្រពន្ធបងជេរំភងថ្ងៃរៀងត្រឡប់មកទៀងប្រពន្ធបងជេម្ដាយក្មេងបងគាត់មិនថាអីទេប្រពន្ធបងជេដឹងបងដឹងគុកខ្លាប់តើមានបត់អីទៀតអត់បងបងអូនងាក់ឥឡូវខ្ញុំសុំមកបត់ទៀតណាចាសុំមកបត់ទៀតអាបត់ណាបត់ណាក៏បានចាតោះ1 2 3អាការាកំសាន់បងបាត់អូនហើយទាំងកាលវៃវៃឬសូរងំបងចោអបដៃសំឡឹងស្រីមុំបងចេញមកផ្ទឹមញូញឹមដាំងគ្នាតារាកំសាន់បងបានតាមគេប្រងមាស្នៃអូនសែនទុងព្រួយអូនមិនផ្លេចទេក្រាបងមួយបងសែនទុងព្រួយខ្លាញ់បងបានគេអូនសែនទុងព្រួយខ្លាញ់បងបានគេបើបានតូនគេក៏បានទៅចុងគុំអូនប៉ុណ្ណេះកាពីទាំងដីកាពីបងម៉ែទាំងប្រុសទាំងស្រីកាពីទាំងដីកាពីជាតិយើងកាពីទាំងដីកាពីជាតិយើងឡាអីលេងជាមួយនេះក្មួយទាំងអីមកលេងជាមួយនំវិញអូឥឡូវបងមកតសុំមកបាត់ទៀតណាបងណាចាអូនជិះម្នងណានេះម្នងនេះម្នងកាត់នេះចង់ឆ្លឹកចង់ឆ្លៃចង់ចិត្តយើងខ្លួនសំពោចង់ឆ្លៃឆ្លៃវិញដាក់បាត់អីគេជើងភ្នំសំពៅជើងភ្នំសំពៅអឺហើយអូនអែងធ្វើប្រុសបងធ្វើស្រីអឺអត់អត់ចេះបាត់ណឹងមកចុះពេជ្រណិលជើងភ្នំសំពៅអូនហើយនឹងបាត់មិនថាមិនចេះទោះអឺមើលបើហើបវិញបើហើបមកបើហើបបើហើបចាំលេងគ្នាមកឃ្លៀមកបាយគ្នាមកឃ្លៀមជើងអូហូណាអូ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 ទៀងអើយទៀងអូនក្បែរភ្នំសំពៅអូខេអូខេ let's go ផ្ទាំងអើយផ្ទាំងអូនក្បែរភ្នំសំពៅអូននាំបងទៅភ្នំបាត់ដំបងអីទៀត
ตงใบโรจีดนุ่นชิดได้บองเบิดได้เชียวกำสนายตงพองก็ได้สนายสงสารเชียงบัดไอ้มะยัยจังสนับบัดไอ้บัดสมอดเออยีจุดจัดสนับบัดสมอดนั่งไงโอ้กดจังปลาหมวยจังโอ้ยีจังยีจังสนับไอ้เก๋จังมาใจสนับบัดไอ้เด้ถ้าปลาไหลนั่นยิ่งจังไปกัดสมูทเลยไปสมูทตะบูมาเยอะจังสับสมูทอ๋อก็จังสมูทสเตะสเตะฮัลโหลตาสมอาเนโมตานีสาธุอาหะระเพียบอนตังปอเรสามแม่ยำโอชาเมงโกตามังเอวอนตังปุนทอมีเกเมงกามปาราตอมุคัมจะจับมาเคลียร์